ព្រះបាទសូរ្យវរ្ម័នទី2ខ្សាត់ខ្មែរដែលផ្ដួចផ្ដើមសាងសង់ប្រាសាទអង្គរវត្តដល់ល្អឯកគ្មានពីរលើលោកព្រះមហាក្សត្រខ្មែរមួយអង្គដែលជាអ្នកផ្ដួចផ្ដើមសំណង់ស្ថាបត្យកម្មដល់ល្បីល្បាញ និងជានិមិត្តរូបនៃប្រទេសកម្ពុជាគឺព្រះបាទសូរ្យវរ្ម័នទី2ព្រះអង្គឡើងគ្រងរាជ្យនៅដើមសតវត្សរ៍ទី12ព្រះបាទសូរ្យវរ្ម័នទី2គឺជាព្រះមហាក្សត្រខ្មែរសម័យអង្គរដ៏ល្បីល្បាញមួយព្រះអង្គស្នាព្រះហស្តដ៏សំខាន់ជាងគេក្នុងរាជរបស់ព្រះអង្គគឺការដឹកនាំស្ថាបនាប្រាសាទអង្គរវត្តដ៏ល្អគ្មានពីរនៅលើពិភពលោកជាងនេះបន្ទាប់ពីទ្រង់បានឡើងសោយរាជ្យព្រះអង្គទ្រង់បានភ្ជាប់ចំណងមិត្តភាពជាមួយប្រទេសចិ
គឺមួយនៅឆ្នាំ1116និងមួយទៀតនៅឆ្នាំ1120នៃគ្រិស្តសករាជព្រះបាទសូរ្យវរ្ម័នទី2ជាស្ដេចសឹកដ៏អង់អាចក្លាហានព្រះអង្គបានធ្វើសង្គ្រាមជាញឹកញាប់ដោយបានច្បាំងជាច្រើនលើកច្រើនសាជាមួយនឹងប្រទេសចម្ប៉ាដែលបានបញ្ជូនទ័ពមកឈ្លានពានទឹកដីខ្មែរតាំងពីមុនសម័យរាជរបស់ព្រះអង្គគឺនៅពេលដែលប្រទេសបែកបាក់គ្នាហើយមានស្ដេចសោយរាជដល់ទៅ2អង្គក្នុងពេលតែមួយនោះសង្គ្រាមជាមួយប្រទេសចម្ប៉ានេះបានទទួលជោគជ័យហើយខ្មែរបានកាន់កាប់រាជធានីវិជ័យពីឆ្នាំ1145ដល់ឆ្នាំ1149ហើយបានដាក់ប្អូនថ្លៃព្រះអង្គឈ្មោះហរិទេវៈឲ្យសោយរាជនៅទីនោះផងដោយសារព្រះអង្គជាស្ដេចសឹកដ៏ខ្លាំងពូកែដូច្នេះហើយទើបព្រះចៅក្រុងចិនថ្វាយព្រះធរន្តរនាមដ៏ខ្ពង់ខ្ពស់ចំពោះព្រះអង្គថាគិនពីវពិនជេងព្រះអង្គជាព្រះមហាក្សត្រខ្មែរដំបូងបំផុតដែលមានជំនឿសុបលើសាសនាព្រាហ្មណ៍គណៈព្រះវិស្ណុដែលក្នុងសម័យនោះមានប្រជាប្រិយភាពធំធេងនៅប្រទេសឥណ្ឌាផងនិងនៅកោះជ្វាផងព្រះអង្គបានលើកដំកើងសាសនាព្រាហ្មណ៍គណៈវិស្ណុនេះឲ្យទៅជាសាសនារបស់រដ្ឋនៅក្នុងរាជរបស់ព្រះអង្គបដិមាតំណាងព្រះរាជាដែលគេតម្កល់ក្នុងប្រាសាទធំៗលែងជាសិវលិង្គរបស់ព្រះឥសូរទៀតហើយតែជាព្រះវិស្ណុបដិមាវិញខាងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាព្រះមហាក្សត្រមួយអង្គដែលមានស្នាព្រះហស្តយ៉ាងច្រើនសម្បើមដោយព្រះអង្គបានបន្តការស្ថាបនាប្រាសាទភ្នំជីសូប្រាសាទភ្នំសន្តោប្រាសាទវត្តភូនិងប្រាសាទព្រះវិហារអាចសំឡងថ្មីមានប្រាសាទព្រះពិធូប្រាសាទចៅសាយទេវតាប្រាសាទធម្មនុនប្រាសាទបន្ទាយសំរ៉ែនិងប្រាសាទអង្គរវត្តដែលជាស្នាដៃដ៏ល្អប្រណិតនៃសិល្បៈខ្មែរហើយដែលត្រូវបានគេចាត់ទុកថាជាសំណង់សាសនាមួយដ៏ធំជាងគេនៅក្នុងលោកប្រាសាទអង្គរវត្តក៏ជាទីដែលគេតម្កល់បដិមាព្រះវិស្ណុនិងក៏ប្រហែលជាទីដែលគេបញ្ចុះព្រះធាតុរបស់ព្រះអង្គក្នុងពេលដែលព្រះអង្គសោយទីវង្គតទៅព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជពីឆ្នាំ1113ហើយប្រហែលជាទ្រង់សោយទីវង្គតនៅឆ្នាំ1149ឬឆ្នាំ1150នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាព្រះបរមវិស្ណុលោក